បាទសូមគោរពនឹងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានបព័រមីនៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំបានលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាស្អាតហើយចិត្តល្អទៀតឃើញបងប្អូនខ្មែរយើងកំពុងជួបទុក្ខដោយសារចំនួនទឹកភ្លៀងលោកជំទាវឧកញ៉ាម៉ែរួយក៏បានចូលរួមឧបត្ថម្ភទឹកប្រាក់មួយចំនួនដើម្បីជួយដល់បងប្អូនតែមុនឈានចូលត្រង់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមពុកម៉ែបងប្អូនបើកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទគណៈពេលបងប្អូនប្រជាពលរដ្ឋខ្មែរកំពុងតែជួបនៅការលំបាកដោយសារទឹកជំនន់បានខ្លាចជាក្តីព្រួយបារម្ភយ៉ាងខ្លាំងប្រតតែមានបងប្អូនជាច្រើនត្រូវចាកឆ្ងាយពីផ្ទះសម្បែងនៅខ្លួនរស់នៅហើយត្រូវទៅកាន់ទីទួលសុវត្ថិភាពដើម្បីសុខសុវត្ថិភាពរបស់បងប្អូនយើងដែលឡាយនៅក្នុងកេននី Facebook របស់លោកជំទាវឧកញ៉ាស្រីណារួយហៅម៉ែរួយដែលជាម្ចាស់ក្រុមហ៊ុនគ្រឿងសម្អាងមួយក៏បានចូលរួមចំណែកជួយដល់បងប្អូនប្រជាពលរដ្ឋនៅខេត្តដោយរងគ្រោះទឹកជំនន់ទឹកភ្លៀងផងដែរនៅក្នុងកេននី Facebook របស់ម៉ែរួយបានបង្ហោះសារថាសូមបួងសួងដល់ទេវតាវត្ថុស័ក្តិសិទ្ធិទាំងអស់ជួយតាមថែរក្សាបងប្អូនប្រជាជនខ្មែរឲ្យរួចផុតពីគ្រោះធម្មជាតិនេះឆាប់ឆាប់ផងតំណាងចែកចាយធំរបស់ក្រុមហ៊ុនរួយបានយកទឹកប្រាក់ចំនួន 5,000 ដុល្លារទៅប្រគល់ជូនអាជ្ញាធរចាត់ចែងជួយបងប្អូនប្រជាពលរដ្ឋបាទរស់រាន់បាទសំទោសបាទសូមអធិស្ឋានបើយកទឹកប្រាក់ចំនួន 5,000 ដុល្លារទៅប្រគល់ជូនអាជ្ញាធរចាត់ចែងជួយបងប្អូនប្រជាពលរដ្ឋរួចរាល់ហើយលោកជំទាវបានបន្ថែមទៀតថាឃើញបងប្អូនជនរួមជាតិជួបទុកលំបាកកង្វះសម្ភារៈនិងស្បៀងអាហារក្នុងគ្រោះធម្មជាតិទឹកជំនន់នេះមេរួយសូមជួយឧបត្ថម្ភទឹកប្រាក់ 5,000 ដុល្លារផងដើម្បីជួយសម្រួលដល់បងប្អូនហើយក៏សូមអំពាវនាវឲ្យបងប្អូនដទៃទៀតបាទផងដែរជួយគ្នាក្នុងគ្រាលំបាកនេះបាទតិចក្តីច្រើនក្តីសូមទេវតាជួយតាមថែរក្សាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់អត្ថបទព្រមាននេះក៏មានតែប៉ុណ្្នឹងខ្ញុំបាទសូមអរគុណសូមគោរពលា